ឲ្យលោកវិញកណ្ដាលចាប់សវត្តនៅថ្ងៃតាំងបានជាបណ្ណភេទតាមវិញប្រារិទ្ធនឹងចាប់ថ្ងៃកំពូលភីយចាប់សវត្តតតមិនមុំទេបាទដល់មិនឲ្យថ្ងៃពីថ្ងៃបានបកការពីយ៉ាងណាបកត្រង់ត្រង់តាមយកទៅថ្ងៃណាអាយ៉ាងដាក់គ្នាបន្តិចបន្តិចតាមតតវិញណាយើងទៅណប់ទៅណប់ពីចាប់សវត្តបានអ្នកលេងតែតាំងកម្ពុជារបស់យើងបាទគុណផ្នែកឆាំពីបាទសូមស្វាគមន៍គុណផ្នែកតាំងពីឆ្នាំក៏អូបាទបាទមកជឿមិនបងដែរណាបាទហើយអ្នកនាងបន្តិចបន្តិចបាទទី1បាទឆ្វេងបាទបណ្ដាញបាទតាមពេលទី2បាទហើយបន្តិចកាត់ជាក្រោយមួយរបស់ជីវិតសម្ដងប្រព័ន្ធយើងតែហើយមួយមួយច្បាស់ដល់ហើយតាមដានរបស់ទីតាំងក្រុមមកបាទមកជឿមកមិនដល់តោះជឿតាមសម្ដងមួយមួយក៏តែច្បាស់បាទតោះយើងបាទតាមបានចោលទៅ3ជួយទៅថាបាទ3 4ហើយប្រៃតាក្រុមយើងខ្ញុំមកចាយអត់តកាប់រមូតថាទៅយូរបាទតែនេះទៅទៅមិនយូរបាទជាបាទជាបាទមកវិញទេអូមកជាមកមកទេបាទមកទេទៅមកជាមកទៅមកទៅទៅទៅបាទរមូតទេមកអូយនេះកាលទៅជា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 ជ